កាយដ៏កន្ទុយគឺជាបាតុភូតមួយដែលមនុស្សជាតិយើងតាមសង្កេតមើលនឹងកត់ចំណាំតាំងពីសម័យបុរាណមកម្ល៉េះហើយនៅក្នុងរយៈពេលជាច្រើនពាន់ឆ្នាំផ្កាយដ៏កន្ទុយនេះក៏តែងតែជាអាចកំបាំងដ៏ធំមួយផងដែរដែលមនុស្សសម័យបុរាណពិបាកនឹងយល់មនុស្សសម័យបុរាណជាទូទៅដែលនាំគ្នាជឿថាផែនដីរបស់យើងជាចំណុចកណ្ដាលនៃចក្រវាឡនោះក៏តែងតែនាំគ្នាកំណត់ផងដែរថាមេឃគឺជាឋានលើដែលល្អឥតខ្ចោះដោយគ្រប់អ្វីៗទាំងអស់ដែលនៅលើមេឃសុទ្ធតែមានដំណើរប្រកបដោយសណ្ឋធ្នាប់ហើយបើទោះបីជាមានផ្កាយខ្លះដែលផ្លាស់ប្ដូរទីតាំងនៅលើមេឃពីមួយថ្ងៃទៅមួយថ្ងៃទៀតក៏ដោយក៏ប៉ុន្តែការផ្លាស់ប្ដូរទាំងនោះក៏ជាការផ្លាស់ប្ដូរដែលមានលក្ខណៈទៀងទាត់ដែលអាចឲ្យគេយកធ្វើជាទីសម្គាល់និងអាចព្យាករទុកជាមុនបាននោះដែរផ្កាយដ៏កន្ទុយវិញគឺខុសពីគេក្រៅពីមានរូបរាងចម្លែកខុសពីផ្កាយផ្សេងទៀតផ្កាយដ៏កន្ទុយតែងតែលេចមកឡើងនៅលើផ្ទៃមេឃដោយមិនមានតម្រុយអ្វីជាមុនហើយមិនយូរប៉ុន្មានក៏បាត់មកទៅវិញដោយគ្មានអ្វីជាលក្ខណៈទៀងទាត់ទៅតាមរដូវខែឆ្នាំដូចជាផ្កាយផ្សេងផ្សេងទីនោះទីភាពចម្លែកនឹងអាចកំបាំងពិបាកយល់នេះហើយដែលធ្វើឲ្យផ្កាយដ៏កន្ទុយនេះត្រូវคล้ายទៅជាអបិយជំនឿដ៏ធំមួយនៅក្នុងស្ទើរតែគ្រប់អរិយធម៌ទាំងអស់នៃមនុស្សជាតិសម័យបុរាណដែលគេនាំគ្នាចាត់ទុកផ្កាយដ៏កន្ទុយនេះថាជាសញ្ញានៃគ្រោះចង្រៃដែលអាចជាប្រភ្នូលនៃការផ្ទុះសង្គ្រាមជំងឺរាតត្បាតគ្រោះទុរភិក្ខឬក៏គ្រោះមហន្តរាយណាមួយផ្សេងទៀតអាស្រ័យទៅតាមជំនឿនៅក្នុងអរិយធម៌នីមួយៗនៅចុងឆ្នាំ1680និងដើមឆ្នាំ1681គេឃើញមានផ្កាយដុះកន្ទុយចំនួន2ដែលមានកន្ទុយយ៉ាងវែងហើយមានពន្លឺចាំងចែងយ៉ាងខ្លាំងគឺខ្លាំងរហូតអាចឲ្យគេមើលឃើញនៅពេលថ្ងៃហើយបានលេចមកឡើងផ្ទួនផ្ទួនគ្នាដោយមួយលេចមកឡើងនៅខែវិច្ឆិកាឆ្នាំ1680រួចហើយបាត់ទៅវិញមុននឹងផ្កាយដុះកន្ទុយមួយទៀតចាប់លេចមកឡើងផ្កាយដុះកន្ទុយទាំងពីរនេះបានតាក់ទាញចំណាប់អារម្មណ៍របស់អ្នកប្រាជ្ញដ៏ធំមួយនៅក្នុងសម័យកាលនោះគឺអ៊ីសាក់ញូតនសម្រាប់អ៊ីសាក់ញូតនផ្កាយដុះកន្ទុយដែលគេឃើញផ្ទួនផ្ទួនគ្នានៅពេលនោះមិនមែនជាផ្កាយដុះកន្ទុយពីរផ្សេងគ្នានោះទេក៏ប៉ុន្តែតាមការពិតទៅគឺជាផ្កាយដុះកន្ទុយតែមួយប៉ុណ្ណោះដោយគ្រាន់តែវាហោះកាត់ក្បែរភពផែនដីរបស់យើងពីរលើកផ្ទួនផ្ទួនគ្នាគឺពីដំបូងហោះកាត់ក្បែរផែនដីសម្ដៅទៅកាន់ព្រះអាទិត្យរួចហើយហោះវៀងទៅបាំងបាត់ពីក្រោយព្រះអាទិត្យមុននឹងហោះចេញមកវិញកាត់ក្បែរភពផែនដីរបស់យើងសារជាថ្មីដែលអាចឲ្យគេមើលឃើញជាលើកទី2ក្រោយពីបានសិក្សាលម្អិតអ៊ីសាក់ញូតនក៏បានទាញសេចក្តីសន្និដ្ឋានថាការដែលផ្កាយដុះកន្ទុយនេះមានចលនាក្នុងគន្លងរាងកោងព័ទ្ធពីក្រោយព្រះអាទិត្យបែបនេះគឺដោយសារតែវាទទួលឥទ្ធិពលពីកម្លាំងទំនាញរបស់ព្រះអាទិត្យហើយតាមការពិតទៅផ្កាយដុះកន្ទុយក៏មានចលនាទៅតាមគន្លងតារាវិថីវិលជុំវិញព្រះអាទិត្យនៅក្នុងដំណើរមួយទៀងទាត់ដែលអាចឲ្យគេព្យាករទុកជាមុនបានដូចជាផ្កាយផ្សេងផ្សេងទៀតផងដែរទោះជាយ៉ាងណាញូតនគ្រាន់តែជាអ្នកដែលបានបង្កើតទ្រឹស្ដីនេះឡើងតែប៉ុណ្ណោះរីឯអ្នកដែលបានធ្វើការសិក្សាលម្អិតរហូតអាចឈានទៅធ្វើការព្យាករបានយ៉ាងសុក្រិតអំពីបាតុភូតផ្កាយដ៏កន្ទុយជាលើដំបូងគឺអ្នកប្រាជ្ញអង់គ្លេសម្នាក់ផ្សេងទៀតឈ្មោះថាអេដម៉ុនហេលីអេដម៉ុនហេលីនេះគឺជាមិត្តភក្តិដ៏ជិតស្និទ្ធមួយរូបរបស់ញូតនហើយត្រូវបានគេស្គាល់ជាទូទៅថាជាអ្នកដែលបានផ្ដួចផ្ដើមគំនិត
ឲ្យញូតុនសរសេរទ្រឹស្ដីរូបវិទ្យាដ៏ល្បីល្បាញរបស់លោកចេញទៅជាសៀវភៅហើយព្រមទាំងជាអ្នកដែលបានចេញលុយក្នុងការបោះពុម្ពសៀវភៅនេះទៀតផងគឺសៀវភៅដែលមានចំណងជើងជាភាសាឡាតាំងថា Principia ក៏ប៉ុន្តែ Edmund Halley ខ្លួនឯងផ្ទាល់ក៏ជាតារាវេទូដ៏ល្បីឈ្មោះមួយរូបផងដែរនៅក្នុងប្រទេសអង់គ្លេសនៅក្នុងសម័យកាលនោះនៅក្នុងការសិក្សាទៅលើទ្រឹស្ដីរបស់ញូតុនតាក់ទងទៅនឹងផ្កាយដ៏កន្ទុយ Edmund Halley បានប្រម៉ាយប្រមូលនៅរាល់កំណត់ត្រាតាមប៉ុន្មានដែលគេអាចរកបានតាក់ទងទៅនឹងផ្កាយដ៏កន្ទុយជាច្រើនដែលគេធ្លាប់សង្កេតឃើញនិងបានកត់ត្រាទុកកាលពីពេលកន្លងមកតាមរយៈកំណត់ត្រាទាំងនេះ Edmund Halley បានព្យាយាមស្វែងរកចំណុចរួមរវាងផ្កាយដ៏កន្ទុយនីមួយៗដោយមើលទៅលើការពិពណ៌នាអំពីរូបរាងរបស់វាអំពីថាតើវាចាប់ផ្ដើមបង្ហាញខ្លួនឡើងពីទិសខាងណាហើយបាត់ទៅវិញទៅទិសខាងណាលក្ខណៈនៅទីបំផុតទៅហេលីបានសង្កេតឃើញថាផ្កាយដោះគុណទុយដែលលោកបានតាមដាននៅសង្កេតមើលដោយផ្ទាល់ភ្នែកខ្លួនឯងនៅឆ្នាំ1682មានលក្ខណៈស្រដៀងគ្នាទៅនឹងផ្កាយដោះគុណទុយពីផ្សេងទៀតដែលគេធ្លាប់សង្កេតឃើញកាលពីឆ្នាំ1607និងកាលពីឆ្នាំ1531ផ្កាយដ៏កន្ទុយទាំងបីនេះមានទម្រង់ប្រហាក់ប្រហែលគ្នាបង្ហាញខ្លួននិងបាត់ខ្លួនទៅវិញនៅក្នុងទិសដៅដូចគ្នាហើយពិសេសជាងនេះទៅទៀតបាតុភូតផ្កាយដ៏កន្ទុយទាំងបីនេះបានកើតមានឡើងនៅក្នុងគម្លាតពេលពី1ទៅ1ក្នុងរយៈពេលប្រមាណជា76ឆ្នាំដូចគ្នាចេញពីការសង្កេតនេះ Edmund Halley ក៏បានសន្និដ្ឋានថាផ្កាយដ៏កន្ទុយទាំងបីនេះតាំងកពិតទៅគឺជាផ្កាយដ៏កន្ទុយតែមួយដែលធ្វើដំណើរវិលជុំវិញព្រះអាទិត្យហើយបង្ហាញខ្លួនឲ្យយើងឃើញនៅរៀងរាល់76ឆ្នាំម្ដងនៅពេលដែលវាធ្វើដំណើរមកដល់ប៉ែកខាងក្នុងក្បែរព្រះអាទិត្យនិងកាត់ក្បែរភពផែនដីរបស់យើងលើពីនេះទៅទៀត Edmund Halley ក៏ថែមទាំងបានព្យាករណ៍ទុកជាមុនផងដែរថានៅចុងឆ្នាំ1758ផ្កាយដ៏កន្ទុយនេះនឹងបង្ហាញខ្លួននៅលើមេឃឲ្យគេមើលឃើញសារជាថ្មីទៀតនៅពេលដែលវាធ្វើដំណើរត្រឡប់មកក្បែរព្រះអាទិត្យនិងភពផែនដីរបស់យើងសារជាថ្មីនៅឆ្នាំ1758នោះ Edmund Halley មិនបាននៅរងចាំមើលលទ្ធផលនៃការព្យាករណ៍របស់លោកនោះទេដែលលោកបានទទួលមរណភាពតាំងពី16ឆ្នាំមុនមកម្ល៉េះក៏ប៉ុន្តែនៅពេលដែលដារាវីទូនៅអាឡម៉ង់សង្កេតឃើញផ្កាយដុះកន្ទុយមួយចាប់ផ្ដើមបង្ហាញខ្លួននៅលើមេឃនៅចុងខែធ្នូឆ្នាំ1758នោះគេក៏កំណត់បានយ៉ាងច្បាស់ថានោះគឺជាផ្កាយដុះកន្ទុយតែមួយដែល Edmund Halley បានព្យាករណ៍ទុកហើយគេក៏បានហៅផ្កាយដុះកន្ទុយនេះថាផ្កាយដុះកន្ទុយ Halley តាំងពីពេលនោះរហូតមកទល់នឹងពេលបច្ចុប្បន្ននេះការសិក្សាលំអិតក្រោយៗមកទៀតទៅលើកំណត់ត្រាជាប្រវត្តិសាស្ត្រជាច្រើនបានបង្ហាញថាមនុស្សជាតិយើងធ្លាប់បានសង្កេតឃើញផ្កាយដុះកន្ទុយ Halley នេះតាំងពីជាង200ឆ្នាំមុនគ្រិស្តសករាជមកម្ល៉េះដោយការបង្ហាញខ្លួនជាបន្តបន្ទាប់នៃផ្កាយដុះកន្ទុយនេះត្រូវបានកត់ត្រាទុកដោយតារាវិទូនៅចិននៅបាប៊ីឡូននៅក្រិចនិងនៅអឺរ៉ុបជាដើមបន្ថែមពីលើនេះទៅទៀតគេក៏អាចដឹងផងដែរថាការបង្ហាញខ្លួននៃផ្កាយដុះកន្ទុយ Halley នេះត្រូវបានគេភ្ជាប់ជាមួយនឹងហេតុការណ៍សំខាន់ជាច្រើននៅក្នុងប្រវត្តិសាស្ត្ររួមមានដូចជាផ្កាយដុះកន្ទុយឆ្នាំ1066ដែលគេកំណត់ថាជាប្រភ្នូរនៃសង្គ្រាមបណ្ដាំរាជនៅអង់គ្លេសនិងផ្កាយដុះកន្ទុយឆ្នាំ1222ដែលជិនគីស្ខានយកធ្វើជាប្រភ្នូរក្នុងការចាប់បើកប្រតិបត្តិការសឹក
វាទីទៅកាន់តំបន់អឺរ៉ុបចាប់តាំងពីក្រោយសម័យកាលអ៊ីសាក់ញូតននិងអេដម៉ុនហាលីនោះមកផ្កាយដុះកន្ទុយដែលគេតែងតែជឿទៅតាមអបិយជំនឿថាជាអ្នកនាំសារពីព្រះជាម្ចាស់ឬជាប្រផ្នូលនៃគ្រោះចង្រៃនោះក៏បានប្រែក្លាយទៅជាកម្មវត្ថុនៃការសិក្សាទៅតាមលក្ខណៈវិទ្យាសាស្ត្រហើយមានផ្កាយដុះកន្ទុយជាច្រើនផ្សេងៗទៀតត្រូវបានគេរកឃើញជាបន្តបន្ទាប់ព្រមទាំងអាចកំណត់បានយ៉ាងជាក់លាក់នៅទីតាំងនិងគន្លងតារាវិថីរបស់វាហើយដំណើរវិវត្តនៃចលនារបស់ផ្កាយដុះកន្ទុយទាំងនេះក៏គេអាចព្យាករណ៍បានយ៉ាងសុក្រឹតផងដែរនិយាយពីផ្កាយដុះកន្ទុយហេលីវិញចាប់តាំងពីឆ្នាំ1758នោះមកគេបានតាមដានមើលឃើញថាផ្កាយដុះកន្ទុយនេះតែងតែលេចមុខឲ្យគេឃើញនៅរៀងរាល់ពី75ទៅ76ឆ្នាំម្ដងដោយលើកចុងក្រោយដែលគេអាចមើលឃើញផ្កាយដុះកន្ទុយហេលីនេះគឺកាលពីឆ្នាំ1986កន្លងទៅហើយគេព្យាករណ៍ថាផ្កាយដុះកន្ទុយនេះនឹងលេចមុខសារជាថ្មីទៀតនៅឆ្នាំ2061ខាងមុខ